សូមអនុញ្ញាតក្រុមនឹងជំរាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែលនិយមតាមដានស្ដាប់នូវព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាតិចថាមិនបានប្រាប់ហ៊ានតែបោះសម្រាមចោលប្រេះផ្ដាសនិងចាប់ផាកពីនៃ40ម៉ឺនរៀលតែម្ដងថ្ងៃនេះជាថ្ងៃដំបូងនៃព្រះរាជពិធីបុណ្យអុំទូកបណ្ដែតប្រទីបសំពះព្រះខែនិងអបមុខឆ្នាំ2019តតិភាពនៅមាត់ទន្លេមុខព្រះបរមរាជវាំងនៅទីតាំងចំណុចទូកជ្រោយចង្វាត្រើយខាងកើតពេលនេះគឺមានវត្តមានបងប្អូនប្រជាពលរដ្ឋជាច្រើនកកមកពីគ្រប់ទិសទីមកកំសាន្តប្រកបដោយស្នាមញញឹមរីករាយបងប្អូនក៏កំឡុងសមត្ថកិច្ចគឺកំពុងតែឈរជើងការពារសុខសុវត្ថិភាពសម្រាប់ធ្នាប់យ៉ាងយកចិត្តទុកដាក់នៅក្នុងព្រះរាជពិធីបុណ្យរួមទាំងកីឡាករប្រណាំងទូកផងដែរទន្ទឹមនឹងការរៀបចំកម្មវិធីកំសាន្តក៏ដូចជារក្សាសុខសុវត្ថិភាពហើយនោះរាជរដ្ឋាភិបាលក៏បានរៀបចំធូងសម្រាមយ៉ាងច្រើនផងដែរដើម្បីរក្សាអនាម័យនិងសុខភាពទីក្រុងឲ្យបានស្អាតបើក្រឡេកមកមើលនៅត្រើយខាងកើតវិញគឺមានការដាក់ស្លាកធំធំប្រមានដល់អ្នកដែលបោះចោលសម្រាមប្រេះប្រាស់និងត្រូវចាប់ផាកពីនៃចំនួន40ម៉ឺនរៀលតែម្ដងដែលការផាកពីនៃនេះក្នុងគោលបំណងចង់ឲ្យបងប្អូនប្រជាពលរដ្ឋចូលរួមចំណែកសម្អាតអនាម័យនិងបោះសម្រាមចោលឲ្យបានត្រឹមត្រូវចានេះគឺជាអត្ថបទព័ត៌មានមួយដែលតកតងទៅនឹងចាស់ការដាក់បំរាមនៅត្រៃខាងកើតចាស់នៅជួរចង្វាត្រៃខាងកើតដែលមានដាក់ស្លាកធំធំប្រមានដល់អ្នកដែលបោះចោលសម្រាមប្រេះផ្ដាសនឹងត្រូវចាប់ផាកពីនៃចំនួន40ម៉ឺនរៀលដែលការផាកពីនៃនេះក្នុងគោលបំណងចង់ឲ្យបងប្អូនប្រជាពលរដ្ឋចូលរួមចំណែកសម្អាតអនាម័យនិងបោះសម្រាមចោលឲ្យបានត្រឹមត្រូវចាស់នេះខ្ញុំក៏សូមបញ្ចប់នូវព័ត៌មានត្រឹមតែប៉ុណ្ណេះហើយជាចុងក្រោយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែលតែងតែតាមដានស្ដាប់នូវព័ត៌មាននិងវីដេអូរបស់នឹងខ្ញុំហើយសូមកុំភ្លេចជួយ Subscribe បែបនិងស្ដាប់ Channel របស់នឹងខ្ញុំដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតផងដែរនៅពេលនេះនាងខ្ញុំសូមអរគុណសូមគោរពលា